នេះគឺជាករណីឃាតកម្មដែលបានកើតឡើងនៅក្នុងឆ្នាំ1981ហើយត្រូវបានយកមកផលិតជាខ្សែភាពយន្តនៅក្នុងឆ្នាំ2021នេះតែម្ដងឈ្មោះថា The Conjuring វគ្គ The Devil Make Me Do It គឺជាករណីដំបូងរបស់សហរដ្ឋអាមេរិកដែលជន់ជាប់ចោតនឹងបានអះអាងថាគាត់ត្រូវខ្មោចចូលដែលបណ្ដាលឲ្យគាត់លើកកំបិតទៅចាក់ជន់រងគ្រោះដូច្នេះរឿងរ៉ាវយ៉ាងណាតោះទៅស្ដាប់ទាំងអស់គ្នាថ្ងៃនេះពួកយើងនឹងលើកពីករណីក្តីក្តាំងមួយដ៏ល្បីល្បាញព្រោះថាតិចទៀតនឹងមានការបញ្ចាំងពីផលិតកម្មមួយយ៉ាងធំតាក់ទងជាមួយនឹងហេតុការណ៍មួយនេះហើយរឿងរ៉ាវបានចាប់ផ្ដើមឡើងនៅខែ5ឆ្នាំ1980អានឆៃយ៉ែនចនសានមានកម្រងរើមកនៅជាមួយនឹងដេប៊ីក្លាសែលដែលជាសង្សាររបស់ខ្លួនក្នុងផ្ទះជួលមួយអញ្ចឹងនៅពេលដែលយើងរៀបនឹងចូលទៅនៅធម្មតាគេត្រូវតែបោះសម្អាតមុនហើយគឺនៅពេលដែលពួកគេចូលទៅបោះសម្អាតផ្ទះជួលនៅថ្ងៃដំបូងជាមួយនឹងប្អូនប្រុសរបស់ដេប៊ីឈ្មោះថាដេវីតគេមានអារម្មណ៍ថាគេបានឃើញនៅមនុស្សចាស់ម្នាក់ម្ដងឃើញម្ដងបាត់អញ្ចឹងណាហើយពេលខ្លះក៏គេឃើញនៅក្នុងកញ្ចក់ទល់មុខគេអញ្ចឹងទៅដើរសុកសុកក៏មានស្រមោលដៃរុញគេតែគេចាប់អត់តាន់ប៊ីនឹងដួលទៀតផងហើយដេវីតហ្នឹងក៏យករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់ចននឹងដេប៊ីប៉ុន្តែពួកគេគិតថាដេវីតអាចយកលេសព្រោះខ្ជិលបោះសម្អាតផ្ទះប៉ុន្តែដេវីតប្រកែកហើយថែមទាំងប្រាប់ពួកគេថាមនុស្សចាស់ម្នាក់នោះបានគំរាមពួកគេថាហាមមិននៅទីនេះបើចង់សុកបាទនៅពេលដែលពួកគេត្រឡប់មកផ្ទះវិញពេលដែលក្រុមគ្រួសារអង្គុយញ៉ាំអាហារពេលល្ងាចស្រាប់តែគេឮសូរប្រើនៅរៀនហាមមកផ្ទះតែមិនមានអ្នកណាគេម្នាក់បានឃើញអ្វីដែលចម្លែកនោះឡើយក្រៅពីដេវីតគឺឃើញមនុស្សចាស់នោះមកតាមដល់ផ្ទះតែម្ដងបន្ទាប់ពីនោះប្រហែលថ្ងៃគឺចាប់ផ្ដើមមានស្នាមខ្វាចស្នាមជាប់នៅលើដងខ្លួនដេវីតបាទអាការៈរបស់ដេវីតនឹងកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងហើយគេថែមទាំងឃើញពពួកព្រលឹងវិញ្ញាណនឹងច្បាស់ច្បាស់លាស់ទៀតផងបាទដេវីតនឹងបានរ៉ៃរ៉ាប់ពីការតែពីលក្ខណៈរបស់បិសាចទាំងអស់នឹងឲ្យដេប៊ីស្ដាប់ថាគេឃើញមនុស្សចាស់ផ្នែកខ្មៅខ្មៅធំធំស្បែកជ្រីជ្រួញហើយថ្មិញស្រួចស្រួចដោះបច្ច្រាស់គ្នាមានដោះស្នែងប៉ុន្តែមកកណាត់ខ្លួនខាងក្រោមគឺជាសត្វក្តាន់ហើយដេវីតឃើញបែបហ្នឹងជារៀងរាល់យប់ឲ្យតែម៉ោង11ម៉ោង12ឬក៏ម៉ោង1គឺដេវីតដឹងតែងើបឡើងស្រែកយោស្រែកយោយំមកតំហឹងតែម្ដងគ្រូសាដេប៊ីនៅពេលដែលបានឃើញបែបហ្នឹងក៏បានអញ្ជើញលោកឪមកពីពិហារណាមកសូត្រមន្តប្រោះព្រំនៅក្នុងផ្ទះរបស់គេបាទនៅក្នុងកំឡុងពេលនោះគឺដេវីតនឹងកើនឡើងទម្ងន់រហូតដល់25គីឡូក្រាមដែលមិនគួរឲ្យជឿទេហើយគេថែមទាំងអាចមើលឃើញអ្វីសពគ្រប់បែបយ៉ាងមុនពេលកើតហេតុទៀតផងថ្ងៃមួយដេវីតបានប្រាប់ដេប៊ីថាមិនយូរទេចននឹងសម្លាប់នរណាគេម្នាក់ឬបែបហ្នឹងគឺក្រុមគ្រួសាររបស់ដេប៊ីចាប់ផ្ដើមខ្វាយខ្វល់មែនតើណីខលទៅប៉ូលីសក៏គ្មាននរណាគេជឿខលទៅពហិរក៏មិនមាននរណាគេជួយគេបានដូច្នេះពួកគេក៏សម្រេចចិត្តតាក់តងទៅគ្រួសារវ៉ារ៉ែនហើយគ្រួសារនេះមានប្តីប្រពន្ធពីរនាក់អត់មានកូនទេគេប្រកែកខ្លាំងមែនតើផ្នែកតាក់តងជាមួយនឹងវិញ្ញាណអញ្ចឹងណានៅពេលដែលនាំដេវីតទៅជួបជាមួយនឹងប្តីប្រពន្ធវ៉ារ៉ែនហ្នឹងគឺឡរ៉ែនដែលជាប្រពន្ធបានប្រាប់ទៅដេប៊ីថានាងបានឃើញសម្មោខ្មៅរូបរាងជាបិសាចដោះស្នែងតែម្ដងនៅក្បែរដេវីតមិនបងអង្គយូសំបីតែម្ដាយរបស់ដេប៊ីក៏ប្រាប់ទៅឡរ៉ែនថាគាត់ចាប់ផ្ដើមឃើញស្នាមខ្មៅស្នាមក្រហមនៅពេញខ្លួនដេវីតពីមួយថ្ងៃទៅមួយថ្ងៃពេលខ្លះគាត់សង្កេតឃើញដេវីតតែងតែលូដូចឆ្កែលូអញ្ចឹងព្រមទាំងនិយាយភាសាចម្លែកចម្លែកប្រយោគខ្លះគឺចេញមកពីកំពីផារ៉ាដាយលុសទៀតផងជារៀងរាល់យប់ក្រុមគ្រួសាររបស់ពួកគាត់ត្រូវបណ្ដាក់គ្នាមើលដេវីតព្រោះអាការៈរបស់គេពេលខ្លះក៏ស្រែកខ្លាំងខ្លាំងពេលខ្លះក៏ប្រកាច់ថាម្ដាយខ្លួនឯងអញ្ចឹងទៅពួកគាត់ថែមទាំងបានខលទៅ alert ទីស្នាក់ការប៉ូលីសដើម្បីឲ្យបញ្ជាក់បញ្ជាក់ថាអាចនឹងមានអ្វីកើតឡើងសម្រាប់ក្រុមគ្រួសារនេះឬក៏មនុស្សដែលពួកគាត់ស្គាល់ប៉ុន្តែប៉ូលីសអត់អើពើទេគិតថាវាគឺជារឿងឆ្កួតឆ្កួតអញ្ចឹងណាអញ្ចឹងក្រុមគ្រួសារវ៉ារ៉ែននឹងក៏បាននាំដេវីតទៅធ្វើពិធីបណ្ដេញខ្មោចនៅពហិរមួយហើយដោយមានការចូលរួមពីក្រុមគ្រួសាររបស់ដេប៊ីហើយនឹងចនក៏ចូលរួមផងដែរនៅក្នុងកំឡុងពេលបណ្ដេញខ្មោចនឹងមិនធ្វើតែមួយថ្ងៃទេគឺរយៈពេល7ថ្ងៃបាទមានថ្ងៃមួយចនសុកសុកគឺរបៀបគាត់ខឹងខ្លាំងពេកមួម៉ៅខ្លាំងពេកក៏បានស្រែកបាទជេរទៅខ្មោចដែលនៅក្នុងខ្លួនដេវីតនឹងថាពួកអាខ្មោចចង្រៃបើខ្លាំងចូលមកខ្លួនអញមកកុំធ្វើបាបប្អូនអញបាទគឺគាត់ស្រែកបែបហ្នឹងហើយពេលហ្នឹងគឺឡរ៉ែនមកទប់មាត់របស់ចនហើយក៏ប្តីឲ្យចនខ្លាំងមែនតើថាហេតុអីបានមកចាញ់ខ្មោចបែបហ្នឹងហើយមកធ្វើអីឈ្គុតឈ្គុតនៅក្នុងកំឡុងពេលហ្នឹងពេលដែលគេបើកឡានត្រឡប់មកផ្ទះវិញគឺមានសម្មោចាប់ដៃគេឲ្យវេចកោតឡានបុកទៅដើមឈើទៀតផងសំដាងល្អចនអត់មានបញ្ហាអីកើតឡើងទេរបួសតិចតួចតែប៉ុណ្ណោះហើយនៅពេលហ្នឹងអេតវ៉ារ៉ែនបានបន្តទៅលើចនដែលធ្វើរឿងឈ្គុតឈ្គួតក្នុងស្ថានភាពបែបហ្នឹងអញ្ចឹងណាគឺគាត់អត់ស្ដាប់ទេក្រោយរយៈពេល7ថ្ងៃគឺដេវីតច
ជាសះ 100% តែម្ដងអូខ្ញុំភ្លេចប្រាប់ថាព្រលឹងវិញ្ញាណដែលចូលទៅសណ្ឋិតខ្លួនដេវីតហ្នឹងមិនមែនតែមួយទេទាំងអស់គ្នាគឺមានរហូតដល់43ព្រលឹងវិញ្ញាណបីសាច់ឯណោះហើយទីបំផុតគឺមានសាក់សីដែលឃើញផ្ទាល់ភ្នែកថាមានព្រលឹងហ្នឹងហោះចេញពីខ្លួនដេវីតចូលមកសណ្ឋិតនៅក្នុងខ្លួនចនវិលត្រឡប់មកដេប៊ីវិញនិយាយរួមគឺជាអ្នកលក់ដូរនៅក្នុង pet shop ហាងលក់ដូរសម្ភារៈសត្វចិញ្ចឹមអញ្ចឹងណាតកែនេះឈ្មោះថា Alan Bueno បាទគឺជាមនុស្សដែលមានចិត្តល្អអាយុ40ឆ្នាំអញ្ចឹងនៅថ្ងៃកើតហេតុហ្នឹង Alan Bueno ហ្នឹងបានហៅក្រុមការងារទាំងអស់ទៅញ៉ាំអាហារថ្ងៃត្រង់ជុំគ្នាពេលហ្នឹងគឺដេប៊ីបាននាំចននិងក្មួយស្រីរបស់នាងម៉ារីហ្នឹងទៅចូលរួមដែរក្រោយមកទៀត Bueno គឺចាប់ផ្ដើមសង្វឹងខ្លាំងមែនតើគាត់ផឹកច្រើនតំណងជាសុបាយចិត្តអញ្ចឹងណាស្រាប់តែសុកសុកគាត់ទៅចាប់ដៃម៉ារីឡើងជាប់ហើយអត់ព្រមប្រឡែងទេបាទមានអីកលេចទៅចនចនទៀងកំបិតគាត់ហ្នឹងដែលជាកំបិតដាក់តាមខ្លួនណាចាក់ប៊ុយណូហ្នឹងចាក់យកចាក់យកជាពិសេសនៅត្រង់តំបន់ដើមទ្រូងតែម្ដងរហូតដល់ធ្វើឲ្យអាឡែនប៊ុយណូហ្នឹងគឺស្លាប់នៅនឹងកន្លែងនៅពេលដែលកើតផែតភ្លាមក៏មានអ្នកខទៅប៉ូលីស911អញ្ចឹងទៅហើយចនក៏ត្រូវបានគេចាប់នៅនឹងកន្លែងបាទមកដល់តឡាការមេធាវីរបស់ចនហ្នឹងបានស្នើការពីខ្លួនចនដោយហេតុផលមួយថាគឺមានបិសាចចូលទៅសន្ធិដ្ឋនៅក្នុងខ្លួនចនដែលនាំឲ្យចនហ្នឹងទៅធ្វើឃាតកម្មទៅលើអាឡែនប៊ុយណូហ្នឹងគាត់បាននិយាយថាចនមិនចង់ចាំអ្វីទាំងអស់ប៉ុន្តែពេលហ្នឹងចៅក្រមបដិសេធព្រោះថាវាគឺជាហេតុផលដែលមិនឈរលើផតតាំងវិជ្ជាសាស្ត្រហើយនឹងមិនសមហេតុផលផងដែរខាងមេធាវីដែលការពីចនហ្នឹងក៏ចាប់ផ្ដើមផ្លាស់ប្ដូរពីក្តីត្រូវបិសាចចូលមកសន្ធិដ្ឋទៅជាក្តីឃាតកម្មដើម្បីការពីខ្លួនវិញបាទទីបំផុតនៅថ្ងៃទី24ខែ12ឆ្នាំ1981ចនត្រូវបានតុលាការកាត់ទោស first degree murder ដែលត្រូវឃុំខ្លួននៅក្នុងពន្ធនាគាររយៈពេលពី10ទៅ20ឆ្នាំហ្នឹងហើយចននៅក្នុងគុកបានតែ5ឆ្នាំទេក៏ត្រូវបានគេដោះលែងចេញមកវិញដោយសារតែគាត់មានអាកប្បកិរិយាល្អធ្វើតាមគេណែនាំអីនៅក្នុងគុកអញ្ចឹងទៅហ្នឹងហើយហើយគាត់ថែមទាំងបានរៀបការជាមួយដេប៊ីហ្នឹងនៅក្នុងគុកហើយនឹងបញ្ចប់ថ្នាក់វិទ្យាល័យនៅក្នុងគុកផងដែរពេលដែលចេញពីគុកភ្លាមគេបានទៅជួបជាមួយនឹងគ្រូសាវ៉ារិនម្ដងទៀតដើម្បីឆែកមើលថាតើនៅមានខ្មោចនៅមានបិសាចអីនៅក្នុងខ្លួនគេឬអត់ហើយពេលហ្នឹងគឺគេសុកចិត្តនៅជាមួយនឹងគ្រូសាហ្នឹងរយៈពេល1ថ្ងៃពេញតែម្ដងព្រោះអេតហើយនឹងឡូរ៉េនហ្នឹងបានប្រាប់ថាបើសិនជាមានព្រលឹងវិញ្ញាណស្ថិតនៅក្នុងខ្លួនចនមែនក្នុងរយៈពេល24ម៉ោងគេនឹងបង្ហាញខ្លួនហើយតែក្រោយមកក៏មិនមានបង្ហាញសញ្ញាអ្វីឲ្យឃើញនោះដែរដូច្នេះបានន័យថាចនបានរួចផុតពីការចូលសន្ធិដ្ឋរបស់បិសាចទាំង43ហ្នឹងណានៅក្នុងខ្លួនគេហើយហើយឡូរ៉េនបានប្រាប់ទៅចនថាសង្ឃឹមថាថ្ងៃមុខថ្ងៃក្រោយគេមិនប្រហើនទៅផ្ចាញ់ផ្ចាជាមួយនឹងបិសាចបន្តទៀតទៅចុះហើយរឿងរ៉ាវរបស់ចនហ្នឹងក៏ត្រូវបានបញ្ចប់ត្រឹមប៉ុណ្្នឹងវាគឺជាករណីឃាតកម្មទី1របស់សហរដ្ឋអាមេរិកដែលឃាតករអះអាងថាខ្លួនត្រូវបានខ្មោចចូលសម្រាប់ពួកយើងយល់យ៉ាងណាដែរតើយើងជឿទៅលើថាមានបិសាចចូលទៅសន្ធិដ្ឋខ្លួនចនឬវាគ្រាន់តែជាលេសដើម្បីបិទបាំងនៃការសម្លាប់មនុស្សរបស់ចនចាំចូលរួមខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាអរគុណច្រើនជួបគ្នានៅវីដេអូឃ្លីបក្រោយៗទៀតកុំភ្លេច Like ចុច Subscribe និងបើកណ្ដឹង Notification ផង